ពេលនិយាយដល់ការនាំចេញផ្នែកសិល្បៈកូរ៉េខាងត្បូងក្រុម BTS និងលោកបងជុនហូដែលបានទទួលពានរង្វាន់អូស្ការសម្រាប់ស្នាដៃដឹកនាំរឿង Parasite គឺស្ថិតនៅលំដាប់កំពូលក៏ប៉ុន្តែទីភ្នាក់ងារប៉ូលីសជាតិកូរ៉េខាងត្បូងថែមទាំងចង់ផ្សព្វផ្សាយកម្មវិធី K-popប ដែលបង្ហាញពីតតិចរបស់ប៉ូលីសទៅកាន់ពិភពលោកផងដែរលោក Jay Taesu ទីភ្នាក់ងារប៉ូលីសជាតិកូរ៉េថ្លែងថា K-wave programming គឺ우리 한국 경찰이 가지고 있는 그간의 어떤 발전 경험 K-wave ជាកម្មវិធីមួយដែលប៉ូលីសកូរ៉េខាងត្បូងអាចចែករំលែកបទពិសោធន៍របស់យើងដល់ប្រទេសផ្សេងហើយជួយពួកគេបង្កើនកិច្ចសហការជាមួយប្រទេសនានាប្រឆាំងនឹងអក្រិតកម្មអន្តរជាតិលោកជ័យថាទីភ្នាក់ងារ KPNA បានសហការជាមួយកម្លាំងប៉ូលីសនៅក្នុងប្រទេស110តាមរយៈកម្មវិធី K-cup ប្រទេសជាដៃគូរៀនពីវិធីប្រឆាំងបទឧក្រិដ្ឋតាមអ៊ីនធឺណិតនិងបង្កើតការអនុវត្តច្បាប់ផ្អែកលើបច្ចេកវិទ្យាលោកជ័យថាប្រទេសកំពុងអភិវឌ្ឍជាច្រើនចាប់អារម្មណ៍រៀនពីប៉ូលីសកូរ៉េខាងត្បូងដោយសារប្រវត្តិសាស្ត្ររបស់ប្រទេសលោកជ័យថ្លែងថា우리나라가 굉장히 그 해방 이후에 또 이제 독립 이후에 그다음에កូរ៉េខាងត្បូងមានប្រវត្តិសាស្ត្រខុសប្លែកមួយក្រោយសង្គ្រាមកូរ៉េយើងមានបាតដៃទទេមានដឹកនាំយើងបានកសាងជាថ្មីឡើងវិញប្រទេសអភិវឌ្ឍដូចជាអាមេរិកនិងសហភាពអឺរ៉ុបបានជួយយើងច្រើនណាស់ហើយប្រទេសកំពុងអភិវឌ្ឍមួយចំនួនយកកូរ៉េធ្វើជាគំរូប៉ុន្តែប៉ូលីសកូរ៉េមិនមែនតែងតែជាបុគ្គលគំរូទេលោក Michael Brin អ្នកនិពន្ធម្នាក់ថ្លែងថា The police had ប៉ូលីសធ្លាប់មានគេឈ្មោះអាក្រក់ពីមុនប៉ូលីសកូរ៉េខាងត្បូងនិងសកម្មជនជានិស្សិតបានប៉ះទង្គិចគ្នានៅក្នុងបាតុកម្មហិង្សាប៉ូលីសបានសម្លាប់អ្នកតវ៉ាជានិស្សិតម្នាក់ហើយបានបង្កឲ្យមានចលនាប្រជាធិបតេយ្យផ្ទុះឡើងនៅកូរ៉េខាងត្បូងកាលពីឆ្នាំ1987ដែលនាំឲ្យបញ្ចប់ការដឹកនាំប្រទេសបែបផ្ដាច់ការលោក Brin ថាចាប់ពីពេលនោះមកឈ្មោះប៉ូលីសបានប្រសើរឡើងលោក Brin ថ្លែងបន្តថា There's a gradual sort ofScaling back, I think the police. ប៉ូលីសកាត់បន្ថយការប្រើហិង្សាបន្តិចម្ដងបន្តិចម្ដងដោយសារខ្លួនដឹងថានិស្សិតប្រើហិង្សាតបទៅនឹងការប្រើហិង្សាបង្ក្រាបបាតុករបរបស់ប៉ូលីសដែរលោកព្រីនថ្លែងទៀតថាការផ្លាស់ប្ដូរទាំងនេះជួយធ្វើឲ្យមានបាតុកម្មសន្តិវិធីដោយសពថ្ងៃនេះដូចជាបាតុកម្មភ្លើងទៀនដែលបង្កឲ្យមានការប្តឹងអតីតប្រធានាធិបតីអ្នកស្រីប៉ាគុនហ៊ីនៅឆ្នាំ2017ជាដើមលោកគីមជិនឈៀងទីភ្នាក់ងារប៉ូលីសជាតិកូរ៉េថ្លែងថាウリ記者분께서도말씀하시다시피전반적으로បាតកម្មនៅកូរ៉េខាងត្បូងបានក្លាយជាបាតកម្មអហិង្សាឥឡូវប៉ូលីសនិងក្រុមបាតកោគ្រប់គ្នាទៅវិញទៅមកទីភ្នាក់ងារ KPNA ថាកម្មវិធី K-cops របស់ខ្លួនចង់ធ្វើការជាមួយប្រទេសជាដៃគូនានានៅទូទាំងពិភពលោកដើម្បីសវត្ថភាពបាតកម្មរបស់ពួកគេពីរដ្ឋធានី Washington ខ្ញុំស៊ូបេចិនដា VOA